ស្ដីមកអ្នកអ៊ីនទាំងអស់គ្នាសួស្ដីជំនួយភាសាអញ្ចឹងថ្ងៃនេះយើងមកសិក្សារៀនមេរៀនទី19បាទមិនជាលំអិតទេគាត់ណាព្រោះគ្រាន់តែជាវីដេអូអញ្ចឹងមិនប្រើពេលច្រើនទេគុណឬក៏អ្នកទាំងអស់គ្នាអាចនឹងធុញបាទអញ្ចឹងយើងចូលតែម្ដងតើមេរៀនទី19នេះចំណងជើងថាម៉េចតួអង្គតួអង្គតអ៊ូតួអនឹងងើជើងកើអានថាអង្គណាតើតួអង្គហ្នឹងនិយាយវាអ្វីបាទចង់ឲ្យយើងចេះដឹងអំពីអ្វីមនុស្សឬសត្វអើអូគាត់ដឹងហ៎តួអង្គគាត់ថាម៉េចនិយាយអំពីមនុស្សឬសត្វមនុស្សឬសត្វគឺជាតួអង្គហើយតួអង្គហ្នឹងវាយ៉ាងម៉េចទៀតអើយើងស្គាល់ថាឧទាហរណ៍ថាក្នុងរឿងហ្នឹងមានតួអង្គម្នាក់ចឹងគាត់ណាបាទម្នាក់ពីរនាក់ឲ្យគាត់ដឹងថាហើយដឹងថាតួហ្នឹងយ៉ាងម៉េចគាត់ណាបាទតាកាហ្នឹងហ៎គាត់ទីឆ្លប់មើលរឿងតោះអញ្ចឹងយើងចូលទៅមេរៀនទាំងអស់គ្នាគាត់ណានិងអ្នកទាំងអស់គ្នាតោះបំនិនបំនិនចូលអានរឿងនិទានចូលអានរឿងនិទានខាងក្រោមខាងក្រោមនឹងកត់ចំណាំនឹងកត់ចំណាំតួអង្គក្នុងរឿងតួអង្គក្នុងរឿងបាទតួអង្គក្នុងរឿងអញ្ចឹងលោកគ្រូអានមួយចប់បំនិនចូលអានរឿងនិទានខាងក្រោមនឹងកត់ចំណាំតួអង្គក្នុងរឿងបំនិនចូលអានរឿងនិទានខាងក្រោមនឹងកត់ចំណាំតួអង្គក្នុងរឿងបាទអញ្ចឹងកូនកត់ចំណាំឲ្យថាអូកូនហោតិចតួសាយល្អចេះណាចេះអីខ្លះអញ្ចឹងកត់មកជួមកថ្ងៃក្រោយទៅកូននឹងឆាប់ចេះដឹងពីព្រោះកូនណាកូនដឹងហើយកូនកត់ចំណាំហ្នឹងបានជួយឲ្យចេះដឹងអញ្ចឹងមុននឹងបន្តមេរៀនយើងយើងមើលរូបដែលគេចង់បង្ហាញចឹងគុំឃើញរូបអ្វីខ្លះនៅក្នុងហ្នឹងកូនឃើញក្មេងកុមារ4នាក់បាទក្មេងបាទកុមារកុមារី4នាក់អញ្ចឹងក្មេងហ្នឹងមានកុមារា2នាក់មានកុមារី2នាក់សរុប4នាក់ហើយរូបអ្វីទៀតកូនតុនសាយកំពុងកាន់បាទតុនសាយដូចជាមនុស្សហ្នឹងប៉ុន្តែក្បាលតុនសាយគេតំណាងតួអង្គឲ្យចម្លែកទេកូនបាទមនុស្សគេពាក់អីពាក់មួមួកណាត់មួកអីគេណាមួកតុក្កតាហើយនឹងស្អីដល់កំពុងស្ដាប់ហ្នឹងគោពឹងទឹកដេកបាទគឺសត្វបាទគោមានសត្វគោគោពឹងទឹកដេកដេកអីអាថាដេកក៏បានដេកអង្គុយណាអង្គុយដេកហើយក្បីក៏ណាអីទៀតគុនពឹងឆោបាទមានអីទៀតមានឆ្កែជ្រូកទាឆ្មាឆ្មាខ្លាស្វាកំពុងតែស្ដាប់ហើយស្ដាប់រឿងនិទានរបស់ទុនសាយកូនណានេះចេះស្ដាប់មើលតែមនុស្សកូនណាតោះឥឡូវយើងទៅមើលណាមេរៀនរបស់យើងបានគេដាក់ឆ្មាធំតុក្កតាហ្នឹងឲ្យយើងស្គាល់ឆ្មាអីគ្រប់មើលហ៎តោះអញ្ចឹងលោកគ្រូនាំកូនអានណាកូនណាចាំលោកគ្រូសួរតើកូននឹងដឹងនឹងយល់ឲ្យអត់អញ្ចឹងអានតាមលោកគ្រូទាំងអស់គ្នារឿងទឹកចិត្តមេមាន់រឿងទឹកចិត្តមេមាន់បាទរឿងទឹកចិត្តមេមាន់ហាត់អាននោះណាមកចេញសំឡេងកសិករម្នាក់កសិករម្នាក់បានចិញ្ចឹមមេមាន់មួយបានចិញ្ចឹមមេមាន់មួយបាទនឹងមេទីមួយនឹងមេទីមួយមេមាន់ភ្ញាស់បានកូនមួយសំបុកមេមាន់ភ្ញាស់បានកូនមួយសំបុកតើហាត់អានទាំងអស់គ្នាមេទាក៏ភ្ញាស់បានកូនតើប៉ុណ្្នឹងចុះមេទាក៏ភ្ញាស់បានកូន
1សំបុកដែរណា1សំបុកដែរ1សំបុកដែរហើយកោចាចោលកូនទៅហើយកោចាចោលកូនទៅបាទចាក់ចោលកូនទៅមិនដឹងថាវាដើរទៅបាត់ឬក៏គេចាប់ទៅបាត់ចឹងណាឬក៏វាស្លាប់បាត់ណាចាក់ចោលកូនទៅមេមានឃើញកូនទាកំព្រាឃើញមេមេមានឃើញកូនទាកំព្រាកូនទាកំព្រាបាទកំព្រាគឺអត់មានម៉ែមានឪហ៎បាទនៅតែឯងនៅតែតោតយំចេញចាយចេញចាយចឹងណាយំចេញចាយមើលកូនចាមក៏យកមកចិញ្ចឹមក៏យកមកចិញ្ចឹមអូចិត្តល្អមេមានណាជិះដើររកចំណីជាមួយចឹងណាជួយមើលកូនមានឆ្ងល់ក៏សួរកូនមានឆ្កឆ្ងល់ក៏សួរណាម៉ែម៉ែហេតុអ្វីបានជាម៉ែចិញ្ចឹមកូនទាហេតុអ្វីបានជាម៉ែចិញ្ចឹមកូនទាបាទអញ្ចឹងកូនព្រឹងហាត់ឲ្យចេះខ្លះទៅព្រោះទៅអាចនឹងហាត់អាខ្លួនឯងមេមានឆ្លើយមេមានឆ្លើយកូនទាកំព្រាកូនទាកំព្រាវាត្រូវការការថែទាំវាត្រូវការការថែទាំដូចកូនដែរដូចកូនដែរម៉ែចិញ្ចឹមវាម៉ែចិញ្ចឹមវាព្រោះតែវាក៏មានសិទ្ធិរស់រានព្រោះតែវាក៏មានសិទ្ធិរស់រានមានជីវិតដូចកូនដែរមានជីវិតដូចកូនដែរណាដូចកូនដែរណាយើងចោលដូចទុកឲ្យវាស្លាប់ហ្នឹងណាវាមិនសមចឹងអាចជួយបានក៏ជួយមេកូនមួនបាទកូនមួនសួរកូនមួនសួរកូនមួនឈឺម៉ែគិតចិញ្ចឹមកូនទារហូតឬម៉ែចិញ្ចឹមម៉ែគិតម៉ែគិតចិញ្ចឹមកូនទារហូតឬបាទម៉ែគិតចិញ្ចឹមកូនទារហូតឬមេមេមួនឆ្លើយមេមួនឆ្លើយទេទេដល់វាគ្រប់អាយុដល់វាគ្រប់អាយុម៉ែឲ្យវាទៅរៀនជាមួយកូនម៉ែឲ្យវារៀនទៅជាមួយកូនឲ្យវាទៅរៀនជាមួយកូនបាទមកចេះទៅរៀនហើយដល់ពេលអានឹងគេប្រៀបធៀបដូចមនុស្សអញ្ចឹងណាបាទគេលើកពីសត្វប៉ុន្តែសុទ្ធតែតម្លៃវាមនុស្សជាអ្នកឲ្យតម្លៃហើយតើតើនឹងតម្លៃរបស់មនុស្សបាទយើងតើតើអញ្ចឹងរឿងនិទានណារឿងប្រឌិតអញ្ចឹងណាដល់ណាមិញដល់នេះហើយដល់ពេលវាអាចចិញ្ចឹមខ្លួនបានហើយដល់ពេលវាអាចចិញ្ចឹមខ្លួនបានណាម៉ែឈប់ជួយវាហើយម៉ែឈប់ជួយវាហើយណាឈប់ជួយវាហើយព្រោះចិញ្ចឹមខ្លួនបានមែនណាដូចយើងមនុស្សអញ្ចឹងរៀនញ៉ាំបាយខ្លួនឯងហើយណារៀនងូតទឹករៀនធ្វើម្ហូបខ្លួនឯងបាទតោះតែចេះចឹងរស់នៅបានហើយជាពិសេសចេះរកស៊ីណាគេធ្វើការងារតកូនកូនលាន់មាត់កូនកូនលាន់មាត់យីម៉ែខ្ញុំចិត្តល្អណាស់យីម៉ែខ្ញុំចិត្តល្អណាស់បាទយីម៉ែខ្ញុំចិត្តល្អណាស់តាមរយៈរឿងនិទានខាងលើនេះតាមរយៈរឿងនិទានខាងលើនេះរឿងអត្ថន័យហ្នឹងណា
យើងឃើញមានតួអង្គយើងឃើញមានតួអង្គកសិករមេមួនកូនមួនមេទានិងកូនទានិងកូនទាបាទកាលណាយើងរៀនយើងអានសាច់រឿងមួយអត្ថបទមួយយើងដឹងមានតួណាណាខ្លះហើយជាពិសេសអំពីលក្ខណៈរបស់តួអញ្ចឹងកូនសិស្សហាត់អានខ្លួនឯងមើលបងប្អូនទាំងអស់គ្នាហាត់អានជាមួយគ្រូមតនាដល់ពីលើមកចាប់ផ្ដើមមេរៀនទី19តួអង្គបាននិនចូលអានរឿងនិទានខាងក្រោមនឹងកត់ចំណាំតួអង្គក្នុងរឿងបាទក្នុងរឿងតោះអានគឺអឹងទឹកចិត្តមេមួនកាជួយសិកោម្នាក់បានចិញ្ចឹមមេមួនមួយនិងមេទីមួយភ្ញាក់មេមួនភ្ញាក់បានកូនមួយសំបុកមេទីក៏ភ្ញាក់កូនមួយសំបុកដែរបានកូនក៏ចាចោលកូនទៅមេមួនឃើញកូនទាកំព្រាក៏យកមកចិញ្ចឹមកូនមួនឆ្ងល់ក៏សួរម៉ែហេតុអ្វីបានជាម៉ែចិញ្ចឹមកូនទាមេមួនឆ្លើយកូនទាកំព្រាវាត្រូវការថែទាំដូចកូនដែរម៉ែចិញ្ចឹមវាព្រោះតែវាក៏មានសិទ្ធមានសិទ្ធរស់រៀនចេញតែហោអញ្ចឹងព្រោះរៀនមានជីវិតដូចកូនដែរកូនមួនសួរម៉ែគិតចិញ្ចឹមកូនទារហូតឬមេមួយឆ្លើយទេដល់វាគ្រប់អាយុម៉ែឲ្យវាទៅរៀនជាមួយកូនគុំអសោផងណាជាមួយកូនហើយដល់ពេលវាអាចចិញ្ចឹមខ្លួនបានម៉ែឈប់ជួយវាហើយកូនលាន់មាត់យីម៉ែខ្ញុំចិត្តល្អណាស់ណាចិត្តល្អណាស់គុនថាត្រូវពាក្យគុនតោះអានទាំងហើយតាមរយៈរឿងនិទានខាងលើនេះយើងឃើញមានតួអង្គកសិករមេមួនកូនមួនមេទានិងកូនទាបាទអញ្ចឹងយើងនឹងដល់បាទនេះខ្លឹមសាររបស់វាបញ្ញត្តិរបស់តួអង្គតើអ្វីទៅគឺជាតួអង្គតើកូនហាត់អានតាមលោកគ្រូតួអង្គគឺជាមនុស្សសត្វវត្ថុរូបខជាតិដែលធ្វើសកម្មភាពនៅក្នុងរឿងណាសអន្តរសាក៏នឹងមកជាងមកអានថាកម្មៈហើយវិភាគបើភាពអានថាសកម្មភាពហ្នឹងណាសកម្មភាពបានន័យថាអំពើការដែលមានអំពើក្នុងរឿងអញ្ចឹងអានឡើងវិញមកកូនទាំងអស់គ្នា
តួអង្គគឺជាមនុស្សសត្វវត្ថុរូបជាតិដែលធ្វើសកម្មភាពនៅក្នុងរឿងលោកហាត់អត់តន់ទេគាត់អានឡើងវិញសារថ្មីគាត់ណាឲ្យចាំឲ្យចេះឲ្យយល់តួអង្គគឺជាមនុស្សសត្វវត្ថុរូបជាតិដែលធ្វើសកម្មភាពនៅក្នុងរឿងបាទអានបានល្អទៅបានជួយឆាប់ចេះចឹងលំហាត់នេះកូនអានហើយគេឲ្យកូនរកតួណាអានហើយឲ្យកូនរកតួតើមានតួណាណាខ្លះបាទតួណាខ្លះតែប៉ុណ្ណឹងកូនតាចឹងកូនសាអានចាំលោកគ្រូជួយកូនណាចូលអានចំហាត់ចូលអានរៀននិទានខាងក្រោយមួយបាទពីរតួអង្គទាំងនៅទាំងអស់នៅក្នុងរឿងបាទរឿងអអណ្ដាតឬអណ្ដាតនឹងបេះដូងថ្ងៃមួយបោរោម្នាក់កណ្ដាលខ្លួនឯងទៅជួយបងគាត់បងគាត់នេះទៅនេះបំរើឲ្យយកជ្រូកនៅក្នុងអត់ទេកូននៅត្រង់ទៅសំឡាប់សំឡាប់នេះណាសំឡាប់បោរោនោះប្រាប់អ្នកបំរើឲ្យយកអ្វីដែលល្អជាងគេផឹងអានគាត់អត់អត់អត់ចេះប្រកបទៅណាគាត់ជាងគេនៅគាត់ច្រឡំនៅក្នុងខ្លួនជ្រូកជ្រូកមិញយូគេនេះនេះឲ្យទៅគាត់វាពិបាកមែនលោកគ្រូឲ្យខ្លួនសាហាត់អានខ្លួនឯងហ្នឹងណាមកពីខ្លួនលីស្ទើគាត់តែសាអានអ្នកបំរើធ្វើតាមបញ្ជាហើយក៏យកបេះដូងនិងអណ្ដាតទៅជូនចៅវាយណាចៅវាយ4 5ថ្ងៃ5ថ្ងៃណាក្រោយមកចៅវាយក៏ក៏បងគប់គាត់ថាទី2បងគប់នេះបំរើឲ្យអីចាប់ឲ្យចាប់ជ្រូកមួយទៀតទៅសម្លាប់ហើយឲ្យយកអ្វីដែលអានមកគូនអាក៏បំផុតក្នុងខ្លួនជ្រូកមកឲ្យគាត់អ្វីដែលអាក្រក់បំផុតក្នុងខ្លួនជ្រូកមកឲ្យគាត់ចាំមិញមើលគូនអ្វីដែលមកព្រឹងអានចឹងកបំផុតហើយអើយកអ្វីដែលអាក្រក់បំផុតក្នុងខ្លួនជ្រូកមកអើយគាត់អ្នកបំរើនោះក៏យកបេះដូងនិងអណ្ដាតមកជូនចៅវាយដូចមុនទៀតចៅវាយក៏សួរហើយដូចម្ដេចបានជាឯងនៅតែយកបេះដូងនិងអណ្ដាតមកដដែលដដែលដូច្នោះបើក៏ឆ្លើយថាសូមលោកជ្រាបល្អឬអាក្រក់មកតែពីសម្ដីនិងចិត្តនេះឯងគឺអណ្ដាតនិងបេះដូងឃើញគុំខ្សោយអានតាកូនកូនសើពេលនេះគាត់អត់សូវដែលហាត់អានបើកសុភៅអានមេរៀនទេ
អាចលេងច្រើនពេកណាកូនទាំងអស់គ្នាក៏អញ្ចឹងដែរកុំប្រហែសដូចទៅនឹងនេះខំយករៀនណាផឹកអានផឹករឿងផឹកអីដែរអញ្ចឹងទៅយើងបានចេះល្អហើយយើងអានមេរៀនយើងក៏បានល្អដែរអញ្ចឹងលោកគ្រូសូមអានឡើងវិញហើយលោកគ្រូសួរកូនសិស្សណាកូនអាចអានជាមួយលោកគ្រូឬក៏អានស្ងាត់ស្ងាត់រឿងអណ្ដាតនិងបេះដូងថ្ងៃមួយបរោះម្នាបង្កប់ទៅអ្នកបំរើឲ្យយកជ្រូកនៅក្នុងទ្រុងទៅសម្លាប់បរោះនោះប្រាប់អ្នកបំរើឲ្យយកអ្វីដែលល្អជាងគេនៅក្នុងខ្លួនជ្រូកនោះឲ្យទៅគាត់អ្នកបំរើធ្វើតាមបញ្ជាហើយក៏យកបេះដូងនិងអណ្ដាតទៅជូនចៅហ្វាយ4-5ថ្ងៃក្រោយមកចៅហ្វាយក៏បង្គាប់ឲ្យអ្នកបំរើឲ្យចាប់ជ្រូកមួយទៀតទៅសម្លាប់ហើយឲ្យយកអ្វីដែលអាក្រក់បំផុតក្នុងខ្លួនជ្រូកមកឲ្យគាត់អ្នកបំរើនោះក៏យកបេះដូងនិងអណ្ដាតមកជូនចៅហ្វាយដូចមុនទៀតចៅហ្វាយក៏សួរហេតុដូចម្ដេចបានជាឯងនៅតែយកបេះដូងនិងអណ្ដាតមកដដែលដូច្នោះបាទក៏ឆ្លើយថាសូមលោកជ្រាបល្អឬអាក្រក់មកតែពីសម្ដីនិងចិត្តនេះឯងគឺអណ្ដាតនឹងបេះដូងអញ្ចឹងគេសួរតោះយើងអានសំណួរសិនចាំយើងឆ្លើយសំណួរមួយតើតួអង្គក្នុងរឿងនេះមាននរណាខ្លះតើតួអង្គក្នុងរឿងនេះមាននរណាខ្លះ2តើលោកចៅហ្វាយប្រាប់ទៅនរណាឲ្យសម្លាប់ជ្រូក2តើលោកចៅហ្វាយប្រាប់ស្អានឹងបបតក់ប្រាប់ទៅនៅណាឲ្យសំឡាប់ជូក3តើលោកចៅហ្វាយឲ្យអ្នកបំរើសំឡាប់ជូកឲ្យអ្នកបំរើសំឡាប់ជូកយកអ្វីមកជូនគាត់យកអ្វីមកជូនគាត់4ហេតុអ្វីបានជាអ្នកបំរើយកបេះដូងហើយអ្វីបានជាអ្នកបំរើយើងបាក់ដូងនឹងអណ្ដាតជូនចៅវាយដដែលបាទតោះឥឡូវយើងសាកឆ្លើយណាបាទដឹងហើយយើងឆ្លើយរួចហើយចាំយើងកត់ត្រាទុកតើយើងឆ្លើយថាតួអង្គក្នុងរឿងមាននរណាខ្លះតួអង្គក្នុងរឿងមានមេមន់នោះមិនចេញមេមន់វិញគុនមានចៅវាយមានលោកចៅវាយនឹងពីណាទៀតបំរើអ្នកបំរើយើងហៅថាបាវណាបាទអ្នកបំរើហើយនឹងបាវដូចតែគ្នានឹងអ្នកបំរើបាវហើយមួយទៀតពីណាអ្នកសម្រាប់ជ្រូកអ្នកបំរើអ្នកបំរើតាតាអញ្ចឹងតែពីរនាងណាបាទតែមើលរូប3នាក់គាត់ណាគឺមួយទៀតអ្នកសម្រាប់បាទអ្នកកាប់ជ្រូកនោះអ្នកបំរើអញ្ចឹង3នាក់គាត់ណាបាទឲ្យអ្នកយកឲ្យបាទ2តើលោកចៅហ្វាយប្រាប់ទៅនរណាឲ្យសម្លាប់ជ្រូកអ្នកបំរើ3នាក់អ្នកបំរើ1នាក់ឲ្យយកជ្រូកទៅសម្លាប់ហើយអ្នកសម្លាប់គឺអ្នកកាប់ជ្រូកបាទតើលោកចៅហ្វាយឲ្យអ្នកបំរើសម្លាប់ជ្រូកយកអ្វីជូនគាត់ដំបងគេយកអីដំបងគេយកអ្វីដែរល្អបាទកន្លែងដែលល្អបំផុតហើយនឹងអ្វីដែរអក្រក់បំផុតបាទហើយនឹងអ្វីដែលអក្រក់បំផុតបាទទាំងត្រូវទី4ហេតុអ្វីបានជាអ្នកបំរើយកបេះដូងនិងអណ្ដាតជូនចៅហ្វាយដដែលបានជាអ្ន
អ្នកបំរើយកបេះដូងនិងអណ្ដាតជូនចៅវាយដដែលដដែលព្រោះល្អកន្លែងមេរៀនយើងក៏ឆ្លើយនេះណាព្រោះល្អឬអាក្រក់មកតែពីសម្ដីនិងចិត្តនេះឯងមែនទេគឺអណ្ដាតនិងបេះដូងណាបាយឆ្លើយអញ្ចឹងបាទអរគុណច្រើនទាំងអស់គ្នាអញ្ចឹងកុំភ្លេចហាត់អាននិងសរសេរអរគុណជួបគ្នានៅវីដេអូក្រោយ